ចាជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះនាងខ្ញុំឈាវីសូមធ្វើការណែនាំនេះគឺជាប្រភេទកន្ទဲរំជែកចាស្លាក់រំជែកណាបងប្អូនយើងសម័យមុនយើងជាទូទៅគឺយើងអាចដាច់ទិញកន្ទဲនៅផ្សារគឺយើងប្រើតកន្ទဲរំជែកដាប់ដាលគឺជាការតបាញដោយដៃគេហៅតបាញដោយដៃណាបងប្អូនហើយនេះកន្ទဲរំជែកនេះបងស្រីខ្ញុំគាត់តបាញតបាញកន្ទဲគេហៅថា2 2កន្ទဲយក យកជា1ឯងជាទូទៅគាត់តបាញដូចថាកន្ទဲរមแจកដូចជា40សន្លឹក40ធាងណាបងប្អូន40ធាងបានកន្ទဲ1ប៉ុន្តែលឹកនេះគាត់យក80ធាងយកធ្វើជាកន្ទဲ2ហើយទំហំនៃកន្ទဲប៉វែងបណ្តោយគឺ2.8ត្រូវហើយនោះ2ម៉ែត្រ8ទឹកចាវិចិត្ត3ម៉ែត្រណាបងប្អូនចាມັນមែនខ្លីទេបងប្អូនណាហើយ ហើយតបាញនឹងអាចដឹងថាថ្ងៃណារួចទេពូប្រហែលថ្ងៃហើយទើបបានប៉ណ្ណឹងឯងបងប្អូនហើយនេះកាឡាគឺគាត់យកជាប្រភេទពោះស្វាយជាមួយនឹងពោះបៃតងចា៎ប្រភេទធម្មតាធម្មតាណាបងប្អូនចា៎ខ្វះលាក់បានទិញលាក់ថែមកយើងគាត់ជិះលក់ចា៎ជិះលក់ហើយខ្ញុំនិយាយត្រង់គឺកាតេលគាត់តបាញមួយមួយមកគឺស្អាតភ្លឹងភ្លឹងហ្មងចា៎នោះដូចកាតេលអាតបាញឆ្នាំទៅមួយអីហ្នឹងគឺគាត់ ធ្វើមកគឺស្អាតភ្លឹងតែម្ដងបងប្អូនចា៎ហើយនេះគាត់គាត់កំពុងតបាញអានឹងគឺជាការតបាញដោយដៃហ៎បងប្អូនហើយតម្រាំបានមួយគឡាគេហៅថាម៉ងាតម្រាំបានម៉ងាម៉ងាមានន័យថាដូចថាប៉ុណ្្នឹងហ៎បងប្អូនដូចថាម៉ងាបានប៉ុណ្្នឹងហើយលោហតទំហំនេះមិនមែនតូចទេបងប្អូនអាចថាតន្ទឹងអាចថា2ម៉ែត្រជាងឬក៏អឺប្រហែលខ្ញុំអត់សូវទាន់ដឹងព្រោះអត់ទាន់រួច ពពវែងកន្ទិលនេះគាត់យកជាប្រភេទតចាតងកណ្ដាលបងប្អូនដើម្បីឲ្យបានវែងហើយបណ្ដោយយើងនិយាយថា2មែត្រ8ចាជិត3មែត្រណាបងប្អូននៅតែ20សង់ទីម៉ែត្រគឺ3មែត្រល្មមហើយធំណាបងប្អូនហើយហើយប្រហែលជាត្បាញទាំងថ្ងៃទាំងយប់នេះប្រហែលជា10ថ្ងៃទៀតអត់ទាន់រួយផងដឹងនេះបើនេះម្ដងបានម្ដងបានមកមកងាអីចឹង រមបានមកងារហ្នឹងប្រហែលថ្ងៃណាណាចាំមកប្រកមកមកយករងងារអាយយើងធ្វើ2ថ្ងៃហ្មងទៅងារពីរថ្ងៃយាយចឹងត្រឹមតងារក្ដាររបស់ថ្ងៃទី1របស់ថ្ងៃទី1មួយបាទអូហើយតបាញ់ចាប់ចាប់តបាញ់ហ្នឹងប្រហែលថ្ងៃហើយថ្ងៃទី20ហ្មងហើយអូចាប់ពីថ្ងៃទី20ថ្ងៃនេះថ្ងៃទី26ហើយ យើងធ្វើតិចតែយើងរត់យើង6ថ្ងៃតែយើងធ្វើទាំងយប់ទាំងថ្ងៃដែរណាមិនមិនធ្វើតានេះណាបានតពេលយប់ហើយនឹងពេលព្រឹកឯងដើម្បីឲ្យរំចេកនេះຕົនងាយស្រួលក្បាញណាបងប្អូនហើយអ្នកដែលចេះត្បាញលមលមអត់អាចត្បាញបានទេដល់សារវែងពេកចាស់វែងពេកធ្វើឲ្យវិកកទេលបងប្អូនរសាសកិនទេរំចេកតោះតាអ្នកគេហៅថាតោះអ្នកកែเติบអាចធន់គេហៅថា បួនេះធ្វើម្ដងគេហៅមករាមករាអញ្ចឹងណាបងប្អូនតបាញ់ម្ដងតិចម្ដងតិចទោះនេះអត់ធនមិនអាចតបាញ់បានហើយបើនេះអត់ចេះអត់ធនដូចញោមអីញោមអត់ចេះតបាញ់ទេប៉ុន្តែបើក ਤੇ ស្លឹកធ្នូតញោមអាចចេះព្រោះហ្នឹងលឿនញោមតបាញ់តែ2ថ្ងៃ3ថ្ងៃរួចជួនកាលញោមតបាញ់តែមួយយប់មួយថ្ងៃអីរួចហើយអត់ដេកហ៎បើគេបើគេតបាញ់បន្ទះធំ តើ3 3 3 4ថ្ងៃអីរួយហើយអានេះគិតតែថ្ងៃត្បាញណាបងប្អូនអត់គិតទៅលើថ្លៃកັບធៀងជ្រាកហាលគូតអានេះគូតម៉ានដូចជា3ដង4ដងឯនោះម៉ានដង3ដងទៅយកធ្វើអគិតគូត3ដងទៅជិលយកពូអញ្ចឹងហើយធ្វើឲ្យសាច់រំជើចបោះគាត់ទុនឲ្យគាត់ប្រើកលាតូចតូចណាបងប្អូនមើលនេះអានេះចង់និយាយកលាតូចតូចមែនទេហើយគេតែរំជើចកលាតូចតូចគេអាចប្រើគេអាចប្រើធ្វើឯងបើសិនយើងធម្មតាបន្តែននេះដែរ គេថាធ្វើកាឡាតូចតូចតាត់តាអ្នកស្មានណាអ្នកស្មានក្បាញណាបងប្អូនពុករាស្ការអានឹងប្រើកាឡាតូចតូចឲ្យបើគឺយើងកូតដាល់ទៀតអានឹង3 4ដងអញ្ចឹងណាគឺធ្វើឲ្យសាច់ចេជហ្នឹងទុនរលងអញ្ចឹងណាហើយធ្វើឲ្យញុំថាស្អាតណានិយាយទៅគឺប្រើបានយូររំចេជនិយាយចាំទៅគឺ អោអ្នកខ្លះប្រើ20ឆ្នាំហើយមិនទាន់ទៅណាឯងដូចតែយើងក្រាលទុកទុកអញ្ចឹងហ៎បងប្អូននេះស្ទើរបងខ្ញុំគាត់តបាញ់អានេះអានេះគាត់តបាញ់ជាថ្ងៃមុននេះសុទ្ធទេនេះតបាញ់អញ្ចឹងតែសុទ្ធធ្វើផ្កាសុទ្ធណាអត់យើងអត់ចលក់ផ្កានេះផ្កាធម្មជាតិបងប្អូនចាអានេះផ្កាធម្មជាតិក្តីរំជើចណាផ្កាធម្មជាតិក្រឡាធម្មជាតិតែអានេះអានេះ3ឆ្នាំជាងឯងក្តីលហ្នឹងឲ្យមើលទៅដូចថ្មីអញ្ចឹងពួកយើងអត់ប្រើអ យឹងយកក្រាលអញ្ចឹងចានេះខាងខុសនេះខាងត្រូវចានេះ៣ឆ្នាំជាងអីអានេះកើគាត់រៀនត្បាញដំបងដំបងហ៎បងប្អូនហើយនេះអូយកាប់កាប់សេរីគាត់ត្បាញស្អាតស្អាតណាស់បងប្អូនហើយគន្ទេររ ੰਜ េរបស់គាត់គឺដាក់មកផ្លឹងផ្លឹងហ្មងហើយលើកនេះគឺប្រវត្តិសាស្ត្រហើយដែលគាត់ត្បាញទំហំធំគន្ទេរ2យកគន្ទេរ1ចា អរគុណច្រើនបងប្អូនចំពោះការទស្សនាវីដេអូនេះហើយគាត់មិនមែនតបាញលក់ឯងបងប្អូនហើយគាត់គឺគាត់តបាញតុក្រាលផ្ទះខ្លួនឯងព្រោះមានអ្នកខ្លះគាត់កំងដែរប៉ុន្តែអត់ដែលទទួលកំងទេដូចថាมันងាយបានធ្វើมันងាយធ្វើព្រោះដូចថាកតេលមួយមួយសិតទៅធ្វើដោយដៃទាំងអស់អត់មានអត់មានពេលណាធ្វើទេធ្វើលក់ឯងធ្វើលក់ក៏ថ្លៃដែរបងប្អូនចាប៉ុន្តែ អ្នកស្រុកខ្មែរយើងដូចមិនសូវនិយមមកកតេលប្រភេទចឹងទេកម្រមានអ្នករោតេញហ่ะចាហើយកលាតូចតូចចឹងມັນងាយធ្វើទៀតអ្នកតែធ្វើលក់នឹងសតកលាប៉ិនៗរี่ยมដៃចាតែពេលកលាស្មេល្អិតចឹងគឺມັນងាយមានអ្នកធ្វើទេបងខ្ញុំមិនគាត់ល្អឯងចាធ្វើទៅនេះគាត់ຕົកដាក់ក្រាលផ្ទះគាត់ដែរចឹងណាបងប្អូនចាអរគុណច្រើនបងប្អូន